ណាដោយសារមានការកកស្ទះខ្លាំងដល់ចំណុចទីតាំងកលើនេះបាទហើយទីតាំងនេះនៅតាមបណ្ដោយផ្លូវអាសាពរស៊ីទល់មុខនឹងស្រាបៀអង្គរបាទស្ថិតនៅក្នុងទឹកដីសង្កាត់កាកាទី1បាទខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទឥឡូវនេះគឺខាងបាទកម្លាំងសមត្ថកិច្ចបាទចរាចរណ៍ណាបាទក៏បានស្ទូចដែរប្រិមិត្តបាទក៏បានស្ទូចអូបានបាទបាទប្រិមិត្តជនបាទឥឡូវគឺស្ទូចចេញហើយប្រិមិត្តជនបាទគឺហើយរថយន្តតាកាម៉ាខាងលើនេះគឺពណ៌ទឹកមាសពាក់ស្លាកលេខបាទភ្នំពេញបាទ 2S បាទ94បាទ50បាទបើកបោតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីហ្នឹងបណ្ដោយចំណុចទីតាំងខាងលើហ្នឹងមិនដឹងថាយ៉ាងម៉េចទេបាទទៅមានអណ្ដាតភ្លើងឆាប់ឆេះឡើងណាបាទអឺឆ្លងភ្លើងវិញមិនបងអត់ដឹងឡើយប្រិមិត្តបាទហើយរថយន្តគាត់កំពុងតែធ្វើការស្ទូចហើយបាទឥឡូវគឺឡានស្ទូចនេះគឺរបស់សមត្ថកិច្ច អូបងជើងតែគេឡានគេ បាទប្រិមិត្តជនបាទឥឡូវនេះគឺអឺខាងអឺ កុំមកគេកុំ បាទបាទបាទ OK បាទប្រិមិត្តជនបាទឥឡូវនេះគឺខាងម្ចាស់រថយន្តបាទគឺគាត់អត់ចង់ឲ្យបាទថតចំផ្លាកលេខរថយន្តរបស់គាត់ទេប្រិមិត្តជនបាទហើយឥឡូវនេះគឺស្ទូចឡើងបាទគឺស្ទូចឡើងបាត់ហើយបាទហើយរថយន្តខាងលើនេះគឺម៉ាកតាកុមារបាទអឺស្លាកលេខបាទហាភ្នំពេញបាទ APS បាទ94បាទ50បាទគឺបានបើកបរតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីមកដល់ចំណុចទីតាំងទៅលើហ្នឹងគឺបានឆេះឡើងណាបាទមានដាប់ភ្លើងឆេះឡើងអញ្ចឹងហើយឥឡូវបាទគឺស្ទូចហើយបាទស្ទូចឡើងហើយប្រិមិត្តបាទអញ្ចឹងហើយសូមពុកម៉ែបងប្អូនបើករថយន្តបាទបើកបរណាអូរថយន្តនេះបំពាក់ហ្គាសអឺប្រិមិត្តបាទរថយន្តគឺគេបំពាក់ធុងហ្គាសដែរបាទអញ្ចឹងប្រហែលជាគាត់ឆ្លងប្រព័ន្ធភ្លើងឬមួយយ៉ាងម៉េចទេបាទរថយន្តថ្មីចេះតែម្ដងណាបាទរថយន្តតាកាម៉ាបាទពណ៌អឺទឹកមាសបាទបាទរថយន្តតាកាម៉ាពណ៌ទឹកមាសបាទឥឡូវគឺត្រូវបានស្ទូចឡើងហើយបាទយកទៅបាទប្រិមិត្តបាទហើយ បានខាងបងប្អូន សន្សុកកាសយ៉ កាសនេះបានយកកំពុងលោកយុទ្ធ បាទហាប្រិមិត្តបាទរថយន្តតាកាម៉ាពណ៌ទឹកមាសខាងលើហ្នឹងគឺបានបើកបរតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីបាទគឺបើកបរតាមចំណុចទីតាំងខាងលើហ្នឹងគឺស្រាប់តែរថយន្តនោះបាទមានអណ្ដាតភ្លើងបាទឆេះចេញពីក្នុងប្លុកម៉ាស៊ីនណាបាទហើយបង្កឲ្យមានការអកកស្ទះហើយអណ្ដាតភ្លើងក៏កាន់តែឆេះឡើងខ្លាំងក៏ត្រូវបានខាងសន្តិសុខបាទនៅខាងអាកាសចរហ្នឹងគឺគាត់អឺយកបំពង់បាទមកជួយបាញ់ពន្លត់បាទឥឡូវក្បាលរលត់ទាំងស្រុងហើយហើយក៏ត្រូវបានខាងកម្លាំងសមត្ថកិច្ចបាទស្ទូចបាទលើកដល់រថយន្តហើយអាប្រិមិត្តបាទស្ទូចដល់លើរថយន្តហើយបាទដើម្បីយកទៅការជួសជុលណាបាទហើយរថយន្តកាលើហ្នឹងគឺមិនដឹងថាឆ្លងភ្លើងឬមួយក៏យ៉ាងម៉េចទេបាទទើបបណ្ដាលឲ្យមានការឆេះអាបែបហ្នឹងបាទឥឡូវគឺស្ទូចឡើងហើយហាប្រិមត្តជនបាទហើយចំណុចទីតាំងកលើនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីទល់មុខនឹងក្រុមហ៊ុនស្រាបៀអង្គរបាទស្ថិតនៅក្នុងទឹកដីសង្កាត់កាកាបាទទី1បាទខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញហើយការឆេះនោះគឺមិនបណ្ដាលឲ្យមានប៉ះពាល់ទៅដល់បងប្អូនដែលគាត់ធ្វើដំណើរទេបាទគាត់តែរងការខូចខាតរថយន្តដែលខាងលើហ្នឹងបាទហើយរថយន្តនេះគឺពេលរថយន្តតាកូម៉ាបាទពណ៌ទឹកមាសពាក់ស្លាកលេខភ្នំពេញ 2S 94បាទ50បាទបទិដៅពី ឥឡូវខ្ញុំមកកើតបាទតាមដៅផ្លូវសហព័ន្ធរុស្ស៊ីមកទីតាំងកន្លើនេះគឺស្រាប់តែឆេះតែម្ដងបាទហើយបង្កមានអណ្ដាតភ្លើងឡើងហើយក៏ត្រូវបានខាងសន្តិសុខខាងអាកាសចរនោះក៏បានយកបំពង់ផលិតអគ្គិភ័យនោះមកជួយបាញ់ពន្លត់ហើយក៏បានរលត់ទាំងស្រុងហើយហើយមុននឹងបើកបាញ់ពន្លត់នោះក៏ត្រូវបានខាងរថយន្តអគ្គិភ័យបាទរៀបបើកចេញពីក្នុងសាលាខណ្ឌមកហើយប៉ុន្តែត្រូវបានបាញ់រលត់ទៅវិញបាទហើយទីតាំងនៅទល់មុខនឹងស្រាបៀអង្គរស្ថិតនៅក្នុងកន្លែងសង្កាត់កកាទី1បាទខណ្ឌពោធិ៍សែនជ័យបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនបងណាបាទតែតាមរកការផ្សាយបាទរបស់អង្គភាពព័ត៌មានសង្កេតការផ្សាយទៅមានការខុសឆ្គងក្នុងការណាមួយបាទក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទដែលជាអ្នកការធ្វើបែបព័ត៌មានបាទហើយនៅគណៈវេលានេះដែរខ្ញុំបាទអរតនាបាទក៏សូមលំអរកាយគោរពនិងជំរាបលាតែប៉ុណ្ណេះបាទសូមអរគុណបាទសូមគោរពលា។